បាទសួស្តីមួយមួយម្នាក់ជាងធ្វើបានបងទឹកបាទថ្ងៃនេះជាងរៀបចំចេញទៅមួយឈុតទៀតហើយបាទរៀបចំស្រាច់ហើយបាទឈុតឆ្នាំងពីរទឹកដង5ម៉ែត្រដុំលីមានប្រដិតខ្សែពៀនបាទដាក់ជូនបងប្រុសទៅខាងផ្សារតឡាតបាទស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺបាទនេះដាក់ចងទៅអញ្ចឹងហ្មងបាទអានេះឆ្នាំងពីរទឹកណាបាទដុំលីនេះគឺមានប្រវត្តិសម្រាប់រឹតខ្សែពៀនបាទអានេះដង5ម៉ែត្របាទ មួយមួយយកទៅអីថ្ងៃក្រោយត្រូវការបូមទឹកជ្រៅបូមមកដល់អាចទិញដងកលេតថែមបានបាទយកទៅដាក់ត្រូវហ្មងបាទបាទអរគុណច្រើនមែនតើបងប្រុសបាទខាងស្រុកភ្នំស្រួចខេត្តកំពង់ស្ពឺបាទអរគុណអ្នកកំពង់ស្ពឺបាទអ្នកកំពង់ស្ពឺនៅចិត្តចិត្តនេះអាចឡើងមកមើលបានបាទទីតាំងបងជាងស្ថិតនៅភូមិស្លាឃុំលីបូស្រុកត្រាំកក់ខេត្តតាកែវបាទនៅពីខាងកើតផ្សារអង្គសំដីប្រហែលជា2គីឡូបាទមួយមួយអាចឡើងមកមើលបានដាក់ផ្ញើក៏បានដែរបាទអរគុណច្រើនមែនតើមួយមួយតាមបណ្ដាខេត្តបាទ។